ចាស់ទស្សនីយជនជាទីមេត្រីពពាន់តឹងគ្រោះធម៌ជាតិដែលបង្កឡើងដោយសារតែភ្លើងចេះប្រៃនៅក្នុងរដ្ឋហាវ៉ៃហើយចាប់ដើមតាំងពីថ្ងៃអង្គារសប្ដាហ៍មុននោះកិត្តិមកតល់ពេលនេះគឺបានសំឡាប់មនុស្សលឺពី100នាក់ហើយហើយមិនតែប៉ុណ្ណោះក៏បានបំផ្លិចបំផ្លាញនៅទីក្រុងមួយរបស់រដ្ឋហាវ៉ៃផងដែរហើយបើគិតអំពីការសាងសង់នៃទីក្រុងមួយនេះវិញគឺខ្ទង់ចំណាយប្រមាណ5.5000លានដុល្លារឯនោះនេះបើតាមការជិញផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន FP ដែលបានចេញផ្សាយនៅថ្ងៃពុធទី16ខែសីហាឆ្នាំ2023 អភិបាលរតថវៃបានអិដឹងថាចំនួនអ្នកស្លាប់នៅក្នុងភ្លើងឆេះដបប្រឡាយដែលបានបំផ្លិចបំផ្លាញទីក្រុងមួយនៃរតថវៃបានកើនលើស100អ្នកហើយកិតត្រឹមថ្ងៃអង្គារសប្តាហ៍នេះនេះបើតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសពតាមរៀប AFP នៅថ្ងៃពុតិ16ខែសីហាឆ្នាំ2023អភិបាលរតថវៃលោកចូស្គ្រីនបានគូសបញ្ជាយ៉ាងដូចនេះថាកិតត្រឹមថ្ងៃអង្គារសប្តាហ៍នេះមនុស្ស101អ្នកហើយបានបាត់បង់ជីវិតបន្ទាប់ពីសកសពមនុស្ស2អ្នកត្រូវបានរកឃើញប៉ុន្តែលោកគ្រីន បានព្រមមិធាចំនួនអ្នកស្លាប់អាចនឹងច្រើនជាងនេះខណៈតួលេខអ្នកស្លាប់នេះដែរបានធ្វើឲ្យភ្លើងឆេះប្រៃដែលបានឆាប់ចេះកាលពីសព្តាហ៍មុនមកคล้ายជាភ្លើងឆេះប្រៃដល់ប្រឡាយបំផុតមិនធ្លាប់មានអស់រយៈពេលជាង100ឆ្នាំមកនេះសម្រាប់សហរដ្ឋអាមេរិកក៏បញ្ជាក់ថាភ្លើងឆេះប្រៃខាងលើបានចាប់ផ្តើមកាលពីថ្ងៃអង្គារសព្តាហ៍មុនហើយអន្តរភ្លើងរបស់វាបានលេបត្របាក់ស្ទើរតែទាំងស្រុងទីក្រុងប្រវត្តិសាស្ត្រឡាហៃណាដែលជាទីកណ្តាលដ៏ពេញនិយមមួយប្រចាំរដ្ឋហាវ៉ៃសម្រាប់ភ្ញៀវទេសចរទី FEMA បានបង្ហាញថ្លៃចំណាយសម្រាប់ការកសាងទីក្រុងនេះឡើងវិញគឺខ្ទង់5.5000លានដុល្លារកម្មវិធីនេះឧបត្ថម្ភដោយផេសជ្ជៈពើកម្លាំង work Pisa work បង្កាន់ធម្មពលជំនួយការចងចាំបនសាភីបស្រវឹង